អីខ្ចីខ្ចីតែក្លឹមទាំងអស់កណ្ដាលសាច់អីខ្ចីខ្ចីតែក្លឹមទាំងអស់កណ្ដាលសាច់ខ្ចីខ្ចីតែក្លឹមទាំងអស់កណ្ដាលសាច់ខ្ចីខ្ចីខ្ចីតែក្លឹមទាំងអស់កណ្ដាលសាច់ខ្ចីខ្ចីតែក្លឹមទាំងអស់កណ្ដាលសាច់ខ្ចីខ្ចីតែក្លឹមទាំងអស់កណ្ដាលសាច់